ដែលស្រាវជ្រាវចេតីមិត្ត្រៃនារោសៀថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022ព្រមហសាខ្មែរព្រះការណនាប្របបាល់សម្តេចព្រះបរមនីតនរោដមសេហាមូនីបានសពព្រះរិទ្ធហារតីសម្តេចជាងពលរតនចៃនៅវិមានអេក ريط ដែលបានអុចកាលពីថ្ងៃទី9ខែវិច្ឆិកាជាថ្ងៃខួប69ឆ្នាំនៃការទទួលបានអេក ريط ពីប្រទេសបារាំង ព្រះមហាក្សត្រខ្មែរព្រះករាណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនៅរាជស៊ីាថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022នេះបានសពព្រះរាជハតីស្ដេចយាងពលលុតទានចៃនៅវិមានឯករាជ្យដែលបានអិច្កាលពីថ្ងៃទី9ខែវិច្ឆិកាជាថ្ងៃខួប69ឆ្នាំនៃការទទួលបានឯករាជ្យពីបារាំង9ខែវិច្ឆិកាឆ្នាំ1953 9ខែវិច្ឆិកាឆ្នាំ2022 ព្រះរាជដំណើងពលលទានជ yes, ័យនៅវិមានឯកឧត្តមរបស់ព្រះករាជាអមាចជីវិតដំកលឬដបុងក៏មានការអញ្ជើញដង្ហែព្រះរាជដំណើងពីសំណាក់ថ្នាក់ដឹកនាំស្ថាប័នកំពូលកំពូលរបស់ជាតិរួមមានសម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិភាពនិងសម្ដេចពញាជាក្រៃហេងសំរិនប្រធានរដ្ឋសភាកម្ពុជា ក៏មានការអញ្ជើញចូលរួមផងដែរពីសមាជិកសមាគមាប្រសិទ្ធភាពរដ្ឋសភារីរដ្ឋាភិបាលតំណាងអង្គតូតនីនីព្រមទាំងមន្ត្រីយុតិធកាកងកម្លាំងប្រដាប់អាវុធប្រជាពលរដ្ឋសិស្សានុសិស្សនិងកម្លាំងយុវជននីនី សពជំនឿផងដែរថានៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2022គឺជាខួប69ឆ្នាំនៃប្រជាជាតិកម្ពុជាទាំងមូលបានរំដាស់ខ្លួនទាំងស្រុងចេញពីអនានិកុមបារាំងក្រោមព្រះរាជបৌជនីយកម្មដឹកនាំដ៏ឃ្លៀវខ្លារបស់ព្រះមហាវីរៈសក្កមៃព្រះបរមរតនកោដព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុបន្តពីបារាំងបានដាក់អនានិកុមអរិយៈពេលប្រមាណ90ឆ្នាំនៅកម្ពុជា